សួស្តីសៀមរាបអរុណសួស្តីប្រាសាទអង្គរធំបាយ័នទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកលេងប្រាសាទអង្គរធំហើយខ្ញុំឈានចូលជាមួយនឹងប្រាសាទដ៏ស្រស់ស្អាតមានស្ពានវែងមួយទៀតគឺប្រាសាទបាពួនហើយផ្លូវទៅប្រាសាទបាពួននៃយើងគឺអមជាមួយនឹងវាលស្មៅពណ៌ខៀវដើមឈើធំធំជាមួយនឹងសំឡេងរៃយំឡើងក្រលួចហៅថា ស្ដាប់ហើយជាប់ចិត្តតែម្ដងណាបងប្អូនទាំងគ្នានៃស្ពានប្រាសាទបាពួនមកយើងឃើញហើយពិតជាអស្ចារ្យណាស់ដែលថាឃើញហើយរំភើបជំនួសដូនតាហ្មងគ្រប់ជ្រុងទាំងអស់នៃប្រាសាទបាពួនរបស់យើងគឺស្អាតគ្រប់ប្លង់ទាំងអស់ហើយបងប្អូនទាំងអស់គ្នាទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិមកច្រើនមែនតើនៅប្រាសាទបាពួនយើង គឺគេធ្វើចិន្តាឡើងរហូតដល់កំពូលប្រាសាទតែម្ដងនិយាយមែនខ្ញុំរីកកំណត់ឲ្យបងប្អូនទាំងគ្នាមកពេលព្រឹកនិងពេលរសៀលដែលទេសភាពស្អាតហើយត្រជាក់ភ្នែកហើយទទួលអារម្មណ៍ប្លែកជាមួយនឹងសំឡេងរៃយំជាមួយនឹងដើមឈើធំធំដែលត្រជាក់ហើយក៏អរគុណបងបងភ្ញៀវជាតិអន្តរជាតិដែលតែងតែទស្សនាជាមួយនឹងប្រាសាទប្រាង្គប្រាសាទរបស់យើងណាអរគុណ។